រសួងសុខាភិបាលសម្រេចបិទមជ្ឈមណ្ឌលកែសម្ផស្សបរិញ្ញកោះពេជ្រក្រោយវះកាត់បណ្ដាលឲ្យស្ត្រីម្នាក់បាត់បង់ជីវិតក្រសួងសុខាភិបាលបានចេញសេចក្តីសម្រេចបិទមជ្ឈមណ្ឌលកែសម្ផស្សបរិញ្ញកោះពេជ្រហើយក្រោយវះកាត់កែសម្ផស្សឲ្យស្ត្រីម្នាក់ស្លាប់បាត់បង់ជីវិតមជ្ឈមណ្ឌលកែសម្ផស្សបរិញ្ញកោះពេជ្រមានទីតាំងស្ថិតនៅផ្ទះលេខ S19 ផ្លូវអេលីតសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញយោងតាមសេចក្តីសម្រេចរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី24ខែឧសភាឆ្នាំ2023នេះបានឲ្យដឹងថាមូលហេតុនៃការបិទនេះដោយសារមូលហេតុខ្វះការតាមដាននិងខ្វះបច្ចេកទេសក្នុងការគ្រប់គ្រងឲ្យបានត្រឹមត្រូវដែលបណ្ដាលឲ្យអ្នកជំងឺគ្រោះថ្នាក់ដល់អាយុជីវិតសូមជម្រាបថាសេចក្តីសម្រេចនេះបានធ្វើឡើងក្រោយមានការបង្ហោះពីម្ចាស់គណនី Facebook ម្នាក់ឈ្មោះពិសីតុនដែលបានអំពាវនាវឲ្យក្រសួងសុខាភិបាលជួយពិនិត្យជំវិញរឿងមជ្ឈមណ្ឌលកែសម្ផស្សមួយនេះបានវះកាត់ប្អូនស្រីរបស់ខ្លួនបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតខណៈបានបង្ហោះដែលមានខ្លឹមសារទាំងស្រុងថាខ្ញុំនៅតែមិនអស់ចិត្តអាណិតប្អូនខ្ញុំណាស់មន្ទីរពេទ្យកែសម្ផស្ស Clinic បូរិននៅកោះពេជ្របានធ្វើការវះកាត់កែសម្ផស្សប្អូនខ្ញុំធ្វើឲ្យស្លាប់សូមក្រសួងសុខាភិបាលមេត្តាពិនិត្យលើរឿងនេះផងគាត់បាននិយាយថាគាត់ខ្សោយហើយឈាមមិនគ្រប់ហេតុអ្វីគាត់នៅតែធ្វើការវះកាត់ឬគាត់ចង់បានលុយភេករបស់គាត់បានប្លុកឆែកមិនឃើញក្រោយកាត់ហេតុសូមបងប្អូនដែលស្រឡាញ់គាត់ជួយសៀផង